ចចចបងចាំចាំទីបងដាក់ទៅក្នុងហ្នឹងបងស្រីបងអេបងបងស្រីអាបងបងទៅបងមកពូចាយដែរអឺអីនោះមួយថ្ងៃហើយបងមិនដឹងថាមានចាក់ដៃមកហើយពូពូអ៊ីអ៊ីអូនឈ្មោះចានដៃសាមកអូនឈ្មោះចានដៃហាណាហាណាធូសេមេអូនឈ្មោះចានដៃអូនឈ្មោះចានដៃអូនឈ្មោះចានដៃអ៊ីអ៊ីមកមួយអូនឈ្មោះចានដៃចាំទៅចាំទៅចាំទៅអូខេកាត់មិញមកថតអូនឈ្មោះចានដៃម៉ាម៉ៅអ៊ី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 អូនឈ្មោះចានដៃដាក់កាប់ចានេះចានដៃអើយអីតោះចូលមកសិនមកផសទេចាណៃហាយអ៊ីមួយចាណៃអើយហាយអ៊ីមួយហាណាហាណាចាដៃអីចាដាក់ខលជាមួយទេអូឡានេះបាទឯកុំកុំកុំអក្រក់ណាស់លោកចាណៃបាទនេះកុំអក្រក់ណាស់លោកចាណៃអំអំអំមួយមីជ្រូកឯងដាក់ឡាននេះមិនមានកងពលឺទេអីកងសាហាវកងជំរាបសួរអ៊ីអ៊ីពូពូជំរាបសួរបងប្អូនកងសាហាវមីជ្រូកមីជ្រូកឡាននេះកងសាហាវណែចំណែកកុំមើលកាមេរ៉ាមើលខ្ញុំទៅអ៊ីមប៉ិនខាងទៅត្រឡៃទៅសៀអីចំអីណាហៅកៅចៅទឹកបោះចាមិនដាក់ចកើមិនញ៉ោះញ៉ោះកំប៉ុងទឹកមួយទេជំរាបសួរបងប្អូនជំរាបសួរពូពូមីងមីងអ៊ីអ៊ីចាហាហាកងសាហាឡាភ្លឺចៅផងតាឥឡូវបងប្អូនមើលប្រម៉ូសិនវិជ្ជនីកំមបងប្អូនណាចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានបងណាចាចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានតោះមានការបញ្ចុះតម្លៃបងណាមាន promotion បញ្ចុះតម្លៃតាមចានច្រើនចា promotion រាជនីកំមុំចុះតម្លៃតាមចានច្រើនអំទូឆាតោះអំអំលឿនអឺលើបលើប KA សំណប់ចិត្តប្រហែលថ្ងៃហ្នឹងមានគេញ៉ាំតែ3ថ្ងៃហើយ6ថ្ងៃ8ថ្ងៃបានលទ្ធផលកំមុំម្ដងទៀតហើយចាលឿនទេរាជនីកំមុំអត់យូរទេបងប្អូនណាចាអឺទទួលបានលទ្ធផលលឿនណាអត់យូរទេជែកជូនបងប្អូនណាចាកំមុំម្ដងទៀតគឺលឿនបងប្អូនស្ដីបងចន្ទធូស្ដីចាអញ្ចឹងចង់កំមុំម្ដងទៀតនេះបងនេះនេះតែនតែនតែនតឹងតឹងតឹងចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានបងណាញ៉ាំអស់មកប្រអប់យ៉ាងច្រើនពីប្រអប់កំមុំម្ដងទៀតណាភាកច្រើនមកប្រអប់កំមុំហីបងប្អូនណាចាភាកច្រើនញ៉ាំមកប្រអប់នេះគឺឃើញលទ្ធផលកំមុំហី
បើសិនជាកោសកាចោលថាស្បូនបងខ្សោយពីប្រអប់នេះកុំម្ដងទៀតណាចាពីប្រអប់នេះកុំម្ដងទៀតបងសម្លាញ់នេះនេះនេះពីនេះបងណាចាចឹងខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងជាធម្មតាមកប្រអប់ឃើញផលបើស្បូនបងខ្សោយពីប្រអប់៣ប្រអប់៤ប្រអប់ឃើញផលកុំម្ដងទៀតប៉ុន្តែភាគច្រើនមកប្រអប់ឃើញផលបងប្អូនណាចាហើយមកប្រអប់ប្រហែល45ចា45ចុះ10ដុល្លារជូនសល់35អឺចេញណាបច្ចេកបញ្ហាបាទសោះមកប្រអប់នេះបងណាមកប្រអប់នេះ45ដុល្លារចុះ10ដុល្លារជូននៅសល់35បងណានៅសល់35ទេថែមព្រេងបល័យម្ដងចាតម្លៃធូរថ្លៃអត់ថ្លៃបងប្អូនណាតម្លៃធូរធូរថ្លៃបងប្អូនអាចទទួលយកបានចាមកប្រអប់ញ៉ាំបានមួយថ្ងៃរាជនីកំមមកប្រអប់ញ៉ាំបាន15ថ្ងៃទៅ30ថ្ងៃបងប្អូនណារាជនីកំមមកប្រអប់ញ៉ាំបាន15ថ្ងៃទៅ3ណាប្រយ័ត្នមកប្រអប់ញ៉ាំបានប៉ោមកប្រអប់ញ៉ាំបាន15ថ្ងៃទៅ30ថ្ងៃបងសំឡាញ់ចាអញ្ចឹងអឺឥឡូវនេះប្រហែលថ្ងៃនេះគឺយើងទទួលបាន feedback ភ្ញៀវគាត់ញ៉ាំ3ថ្ងៃ4ថ្ងៃ6ថ្ងៃ8ថ្ងៃឃើញលទ្ធផលកម្មម្ដងទៀតអូហូលឿនមែនតើចាអញ្ចឹងអូយអូនយូយូអត់អូនយូយូអត់អត់អីទេឆៅមកអត់បញ្ហាអត់បញ្ហាចាចាតែតែតែតោះឥឡូវបងប្អូនមើលប្រម៉ូសិនរាជនីកម្មណាប្រម៉ូសិនរាជនីកម្មតម្លៃធូធូថ្លៃបងប្អូនណាធូធូថ្លៃមែនតើនេះមកប្រអប់35ចុះ10ដុល្លារជូនអើមកប្រអប់45មកប្រអប់45ចុះ10ដុល្លារជូនសល់35ខែព្រេងបល័យម្ដងម្ដងបងប្អូនណានេះអញ្ចឹងពីមុខនេះតម្លៃតែ35ដុល្លារបងធូធូថ្លៃមែនតើធូធូថ្លៃមែនតើបងប្អូនណាអត់អត់មានតម្លៃថ្លៃទេតម្លៃអត់ថ្លៃបងប្អូនអាចទទួលយកបានចាឥឡូវបងមើលប្រម៉ូសិន2វិញនេះ2ប្រអប់នេះបងណា2ប្រអប់នេះ90 2ប្រអប់90ដុល្លារចុះ25ចុះ25សល់65បងប្អូនណាតម្លៃនឹងសល់តែ65ដុល្លារទេចាចាញ៉ាំបានមួយខែចាតែ2ខែថែមទីងទីងទីងចាថែមប្រេងបល័យ2ដុល្លារបងណាអាចទាញហ្នឹងវាឲ្យមកទៀតវាកាន់ជាប់ហ្មងណាថែមប្រេងបល័យ2ដុល្លារមកសម្លាញ់ណាប្រេងបល័យនេះគឺថែមជាប់មក2ដុល្លារចាខ្ញុំឆែបចាមកហលីងចាតោះឥឡូវបងមើលឈុតថុំវិញបងសម្លាញ់ចាឈុតថុំ4ប្រអប់4ប្រអប់នេះអូហូយឆានឆានបងឆានឆានឈុតថុំ4ប្រអប់បងណានេះ4ប្រអប់4ប្រអប់បងប្អូនបងប្អូនហូបបាន2ខែតែ4ខែចាហូបបាន2ខែតែ4ខែតម្លៃ180ចា180ចុះ50ដុល្លារចា50ដុល្លារចុះ50ដុល្លារនៅសល់130ចាអូហូថែមវាច្រើនលឿនអត់បងប្អូនចានៅសល់130បងណា4នឹងលសា4ប្រអប់តម្លៃសល់130ឯថែមទៀតថែមទៀតបងអូខេចាដៃលើកដៃលើកកូនលើកចាលើកថែមប្រេងបល័យ2អូថែមប្រេងបល័យ4ច្រឡំបងប្អូនហើយថែមប្រេងបល័យ4ដកបងសម្ដែងណាអូហូថែមច្រើនបងថែមច្រើនតម្លៃធូធូថ្លៃបងប្អូនណាថែមច្រើនតម្លៃធូថ្លៃអញ្ចឹងអត់ប្រវាយឲ្យបងប្អូនត្រូវការឆាតចូលភេបងឆាតចូលភេឬតាក់តងតាមលេខទូរស័ព្ទបងប្អូនណាឆាតអត់ឃើញទេគាំងខមមិនមើលឃើញអូនឃើញឃើញមួយសោមួយទៀតសោសៃអូនមែននៅសោសៃអូនហើយសោអូនមួយទៀតចាអូហើយស៊ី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 អាយស៊ីអាយស៊ីអាយស៊ីអត់ជួយខ្លាកូនចាអូហូអញ្ចឹងចង់កុំមកដល់ទៀតនេះជំនីកុំជួយបានអូជ្រុកមកឡាមកឡាមកកុំម្ដាយតឡាមកឡាអូមកតែតែតែអូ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 តាចាសម្រាប់បងប្អូនដែលគ្រាន់តែចង់កម្មុំម្ដងទៀតណាមានកម្លាំងចិត្តនិយាយបងប្អូនព្រោះអី feedback មកបណ្ដាបណ្ដាហើយអឺ
បើអមៃអត់មានអមៃមាន feedback ខ្ញុំនិយាយចាអូ feedback មកបដាបដាបងប្អូនណាចាញ៉ាំហើយកុំម្ដងទៀតញ៉ាំ3ថ្ងៃកុំម្ដងទៀតញ៉ាំ6ថ្ងៃកុំម្ដងទៀតញ៉ាំ8ថ្ងៃកុំម្ដងទៀតហ្នឹង feedback ខ្ញុំដែរឲ្យណាហើយបងប្អូនមិនភ័យថាខ្ញុំនិយាយបលើដល់បែរលក់ដាច់អត់ទេប្រហែលថ្ងៃនេះមានភ្ញៀវអស់ feedback មកក្រុមឆៃនៅតាន់ផុសស្អែបងខ្ញុំផុស feedback ភ្ញៀវណាមានអ្នកញ៉ាំ3ថ្ងៃឃើញលទ្ធផលថាកុំម្ដងទៀតចាមានអ្នកញ៉ាំ8ថ្ងៃឃើញលទ្ធផលកុំម្ដងទៀតមានបងប្អូនញ៉ាំ6ថ្ងៃទទួលបានលទ្ធផលកុំម្ដងទៀតចាច្បាស់ចេះចង់ក្រោយអ៊ំណាអញ្ចឹងក្រនតែចង់កុំម្ដងទៀតមិនបាច់ព្រួយមិនភ័យមិនបារម្ភទេរាជនីកុំជួយបានចាតាន់ដល់តាន់បើចុះកន្លែងណាអីគេណាអូនអូរយ៉ាឌីអ្ហ៎រយ៉ាឌីចាំដោះចេញអូនចាំបើកចេញណាយាយចាំប្រែកាក់បើកមើលតាអូខេបងតាឥឡូវខ្ញុំថងរាជនីកុំញ៉ាំបងប្អូនមើលណាចាអឺយេតាឥឡូវនេះខ្ញុំថងរាជនីកុំញ៉ាំឲ្យបងប្អូនមើលខ្ញុំញ៉ាំរាជនីកុំបងប្អូនមើលណាព្រោះឲ្យខ្ញុំញ៉ាំរាល់ថ្ងៃរាល់យប់ជារៀងរាល់ថ្ងៃជារៀងរាល់យប់គឺខ្ញុំញ៉ាំរាជនីកុំគ្រប់ពេលអូហូយប់ឡើងដឹងតរោរាជនីកុំឲ្យបងកុំម្ដងទៀតចាណែមកប្រអប់នេះមាន15កញ្ចក់បងណាមួយប្រអប់មាន15កញ្ចក់នេះមកប្រអប់5ដល់កញ្ចក់ញ៉ាំបាន15ថ្ងៃទៅ30ថ្ងៃញ៉ាំបាន15ថ្ងៃទៅ30ថ្ងៃចានេះមកប្រអប់ភាកច្រើនមកប្រអប់ឃើញកុំម្ដងទៀតហើយបើកោសិកាបងសោយស្បូនបងសោយអូខេពីប្រអប់ពីប្រអប់នេះកុំដកជើងចេញពីប្រអប់នេះឃើញកុំបងចាអញ្ចឹងបងទិញឈុត65គឺកុំហើយបងទិញឈុត65ឡាគឺកុំមិនបងសំណាញ់នេះអ្ហ្មៃៗសុំ feedback សលេងហ៎អឺចាំហើយអីចាំហើយហើយនេះបងណានេះមកកញ្ចក់មាន15មកប្រអប់មួយប្រអប់មាន15កញ្ចក់បងណាមួយប្រអប់មាន15កញ្ចក់នេះបងយកទៅភ្លាមបងយកទៅភ្លាមបងហូបមួយកញ្ចក់ដើម្បីឲ្យឃើញផលលឿនអញ្ចឹងបងហូបបានមកប្រអប់នោះ15ថ្ងៃនៅពេលដែលបងកុំម្ដងទៀតហើយណាបងទទួលបានភាពកុំម្ដងទៀតហើយអូខេបងញ៉ាំកលាក់កញ្ចក់បានហើយកលាក់កញ្ចក់ហ្នឹងបងមកកញ្ចក់បងញ៉ាំបាន2ថ្ងៃអញ្ចឹងមកប្រអប់បងហូបបាន1ខែម្ដងទៀតបងណាហេតុអ្វីមកប្រអប់មាន15កញ្ចក់មកប្រអប់នេះញ៉ាំបានកលាក់ខែទៅ1ខែហេតុអ្វីចាសម្រាប់បងប្អូនដែលចង់ឃើញផលលឿនបងប្អូនអាចហូបមួយថ្ងៃមួយកញ្ចក់ឃើញផលលឿនមុនពេលចូលគេងឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចហាមក្តៅខ្លាំងហាមត្រជាក់ខ្លាំងនៅពេលដែលបងទទួលបានផលកុំម្ដងទៀតហើយបងហូបមួយថ្ងៃកន្លះកញ្ចក់បានហើយណាបងណាបងហូបកន្លះកញ្ចក់កន្លះកញ្ចក់បានហើយទទួលផលដូចគ្នាមិនបាច់ហូបច្រើនទេឥឡូវនេះខ្ញុំឆុងរាជនីកុំបងប្អូនមើលណាកាន់ណែណែអត់ទៅអូម៉ាយអូទៅចាញ់អស់អូទៅសាប់ខ្ញុំមីអើយប៊ីប៊ីមីអាអូនេះទឹកសុទ្ធចាំឡោះអូបងប្អូនអើយបាញ់បាញ់ថែមបាត់នេះវាមិនទេអាធំទេអាហើយសេកូនមកអាពីបកាច់នេះណូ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 គ្មានបញ្ហាទេមានបញ្ហាទេគ្មានបញ្ហាទេទីញ៉ាក់ទឹកខាងកាន់តិចចាស់ហើយនេះងប់អូខេខាត់មកតិចមកឲ្យ
ឈ្មោះកាន់អូនកាន់តោះឥឡូវខ្ញុំឆុងដូចនេះកុំណាបងប្អូននេះអានេះទឹកអូនអូនតិចតិចចាបងប្អូនអាចឆុងដូចនេះកុំជាមួយទឹកត្រជាក់ធម្មតាហាមតកហាមតក្តៅខ្លាំងចាបើសិនជាបងចង់ឲ្យលាយលឿនចាំឲ្យម្សៅនៅលាយលឿនបងឆុងជាមួយទឹកអូនអូនតិចតិចហាមតក្តៅខ្លាំងហើយហាមតកបើឆុងជាមួយទឹកធម្មតាវាងាយលាយទេអញ្ចឹងបងឆុងជាមួយទឹកអូនអូនណាទឹកអូនអូនបាទឥឡូវខ្ញុំឆុងណាខ្ញុំញ៉ាំមួយថ្ងៃមើលកញ្ចប់បងមិនអត់ញ៉ាំប្រឡាក់កញ្ចប់ទេចាខ្ញុំសង្ឃឹមចូលពីកញ្ចប់អាឃើញផលនៅញ៉ាំមួយកញ្ចប់ទៀតនេះបងចាក់ហើយឈូចនេះបងហេចាតើបងយកកោវាបងណេះកោវាចាអូអកអីកូនអីផឹកឥឡូវដែរកូនអីដល់ឡើងណាអូយមួយបានហើយញ៉ាំតែមួយដាក់ទឹកអូនអូនបងឲ្យវាលាយលឿនចាយកទៅអាមិនអត់ខិតដាក់នេះអូនបងសំទោសបបងដាក់ទឹកធម្មតាវាងាយលាយបងណាតែអសអើយជួយបកកែបងអូនអសបកកែណាស្ដាប់ចិត្តណៃអេងផ្លាក់សធំខ្លួនល្មមបកកែជួយដើមទ្រុងឡើងទៀតអ្នកខ្លះដើមទ្រុងឡើងតែខ្ញុំអត់ឡើងទេណាបច្ចៈជួយខ្ញុំឡើងម៉ៃចណៃក៏ឡើងអ៊ូធំហើយឡើងខ្ញុំអត់ឡើងទេបងខ្ញុំឡើងទេអូយឈ្នះមានសត្រូវមកប៉ុន្តែគ្រាន់ថាវាមូខ្លំអត់យាធ្លាក់អ្នកខ្លះដើមទ្រុងឡើងអាហ្នឹងខ្ញុំប្រាប់ត្រង់ខ្ញុំនិយាយត្រង់ណាបែរខ្ញុំនិយាយចឹងខ្ញុំប្រាប់ត្រង់ទេខ្ញុំអត់មានប្រលើដើម្បីលក់ដាច់ទេក្នុងចំណោម10នាក់5នាក់ញ៉ាំឡើងដើមទ្រុងធំ5នាក់ទៀតអត់ឡើងទេប៉ុន្តែតែមូគ្រាន់តែមូខ្លំណែនអត់យាធ្លាក់ប៉ុណ្ណឹងឯងណាបងណាចាអញ្ចឹងប្រាប់បងប្អូនត្រង់នេះអឺដូចខ្ញុំនិយាយចឹងបើសិនជាបងខ្ញុំដាក់ច្រើនខ្ញុំដាក់ទឹកច្រើនតិចព្រោះខ្ញុំញ៉ាំទឹកច្រើនណាអញ្ចឹងខ្ញុំថែមទឹកទៀតហើយចំណុះប្រមាណក៏បានដែរបងបងចង់ថងទឹកតិចជាងនឹងក៏បានច្រើនជាងនឹងក៏បានខ្ញុំថែមទឹកព្រោះខ្ញុំញ៉ាំទឹកច្រើនណាខ្ញុំដាក់ទាំងអស់ខ្ញុំញ៉ាំទឹកច្រើនចាហើយបងប្អូនមកឆ្ងល់ខ្ញុំនិយាយចឹងខ្ញុំញ៉ាំទឹកច្រើនណាចាចានេះខ្ញុំដាក់ទឹកថែមទៀតឥឡូវខ្ញុំញ៉ាំជូនបងប្អូនមើលរសជាតិវាជូរអែមចត់រសឈើបងរសឈើចារសឈើក្លិនរសឈើអីបងប្អូនពិសាទៅបងប្អូនដឹងថារសឈើហ្មងណាបងប្អូនយកប្រសាគឺដឹងខ្លួនឯងហ្មងថាអូក្លិននេះក្លិនរសឈើមែនណាចាចាបងប្អូនអញ្ចឹងរសជាតិជូរអែមចត់រាជនីកមុំបងប្អូនកូន1កូន2កូន3ប្រហែលថ្ងៃហ្នឹងខ្ញុំទទួលបាន feedback ពីភ្ញៀវដែលភិកច្រើនគាត់កើតធម្មជាតិកូន2កូន3គាត់និយាយដូចគ្នាអញ្ចឹងគាត់និយាយដូចគ្នាអញ្ចឹងថាបងកើតកូនធម្មជាតិ3កូន3អញ្ចឹងវាដូចកម្មុំទេតែដល់ពេលញ៉ាំរាជនីកម្មុំទៅអូនណាអើយដូចកម្មុំអញ្ចឹងបងស្រីម្នាក់គាត់ញ៉ាំ8ថ្ងៃកម្មុំ40%បងស្រីម្នាក់ទៀតហូប3ថ្ងៃទទួលបានកម្មុំម្ដងទៀតបងស្រីម្នាក់ទៀតហូប6ថ្ងៃហូប6ថ្ងៃកម្មុំម្ដងទៀតស្អែកខ្ញុំផុស feedback ស្អែកខ្ញុំផុស feedback ញៀវដល់គាត់ញ៉ាំទៅឲ្យ feedback មកថាគាត់កម្មុំម្ដងទៀតមែនអញ្ចឹងខ្ញុំនិយាយបងប្អូនអឺភ្ញៀវ3នាក់ដែលគាត់ឲ្យ feedback ហ្នឹងមិនមានភ្ញៀវផ្សេងទៀតទេមានបើ3ថ្ងៃគិតផលព្រោះចឹងគាត់អញ្ចឹងគាត់កាត់កូនធម្មជាតិចាជំនួសនឹងស្រាប់ធម្មជាតិអញ្ចឹងភ្ញៀវរបស់ខ្ញុំដែលឲ្យ feedback ប្រហែលអ្នកហ្នឹងគឺសិតតែឃើញលទ្ធផលក្នុងប្រអប់ទី1ហ្នឹងហើយឃើញលទ្ធផលកម្មុំម្ដងទៀតក្នុងប្រអប់ទី1អញ្ចឹងដូចខ្ញុំបញ្ជាក់បងណានិយាយតដែរតដែរបើបងចង់ក
៏មកម្ដងទៀតគ្រាន់តែចង់ក៏មកម្ដងទៀតមិនបាច់ភ័យមិនបារម្ភមិនព្រួយទេរាជនីក៏មកជួយបានពូកែណាបងសំឡាញ់ហូបទៅបងខ្ញុំក៏ហូបខ្ញុំក៏ញ៉ាំបងប្អូនមើលដែរមិនបាច់បារម្ភមិនភ័យមិនព្រួយថាមានផលប៉ះពាល់ចំពោះសុខភាពទេបងណាមិនបាច់បារម្ភមិនព្រួយថាមានផលប៉ះពាល់ចំពោះសុខភាពទេបងរាជនីក៏មកជួយបងបានហើយជួយសុខភាពជួយសំណងទៀតញ៉ាំកាន់តែច្រើនជួយសាច់ជួយស្បែកឲ្យស្ពឺលោមទៀតណាជួយបំបត្តិបញ្ហាធ្លាក់សោធំផ្លិនរមាស់រ៉ាំរ៉ៃជួយដើមទ្រូងតឹងណែនការពារមហារីស្បូនមហារីបស់ស្បូនកាត់បន្ថយជួមឈាមជួយបំបត្តិបញ្ហាឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះឈឺជង្គង់សម្រាប់ម្អមចាស់ចាស់របស់រដូវហើយពិសារាជនីក្រមុំល្អណាស់សម្រាប់អ្នកដែលលាវពិសារាជហុករាជនីក្រមុំទៅគឺឲ្យរដូវមកទៀងទាត់អ្នកដែលលាវក៏ញ៉ាំបានណាបងប្អូនអ្នកដែលលាវអ្នកដែលក្រមុំញ៉ាំរាជនីក្រមុំដល់បែរមកដល់ទៀងទាត់អ្នកដែលមានប្តីញ៉ាំតើក្រមុំម្ដងទៀតចាចាស់ៗអស់ដូវហើយពិសារាជនីក្រមុំដើម្បីបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អែងឈឺចង្កេះឈឺជង្គង់ខ្ញុំណាអញ្ចឹងរាជនីក្រមុំល្អណាស់ខ្ញុំញ៉ាំបងប្អូនមើលអូយមកគេណាអូនឯងស្រឡាញ់ចាយមែនមើលចាយឡាយមិនពិតមើលមើលឡាយហាមនុស្សនៅមុខនេះមិនមើលមើលចិត្តមើលខាងឡាយអូខេបងប្អូនបាទសម្រាប់ខ្ញុំវិញបងប្អូនណាបាទសម្រាប់ខ្ញុំញ៉ាំទៅគឺចង់ខ្ញុំចង់ឡានដាំទ្រូងចាណាខ្ញុំញ៉ាំទៅឡានដាំទ្រូងញ៉ាំមកទឹកឡានដាំទ្រូងណាហើយសម្រាប់ជួយសាច់ខ្ញុំស្អាតហ្នឹងហើយបាទទីស្មុកស្មៃមិនបាច់ការចូលរួចទៅជួយអារម្មណ៍ស្អាតបាទស្អាតអារម្មណ៍ល្អអារម្មណ៍ស្អាតស្រាយសម្រាប់គឺសាច់ស្អាតបងប្អូនហើយខ្ញុំចង់ញ៉ាំរីករាយមកហ្នឹងគឺសាច់ស្អាតខាងឡាយគឺសាច់ស្អាតបងប្អូនសាច់ស្អាតបងណាអត់បានទេអត់បានទេតាតាជុលសោតាខ្ញុំញ៉ាំរីករាយកុំបងប្អូនមើលសិនណានេះបាទចូលមកបាទមើលទៅឈោះបងអ៊ំមើលញ៉ាំរេជនីកំមុំចាញ៉ាំតើញ៉ាំបែកកដាលហ្នឹងតាំងនេះចូលទៅមកសៅទៅទីមកសៅអត់ធឿញ៉េចូលមកសៅតាញ៉ាំអើតំណាងចាចាញ៉ាំរេជនីកំមុំបងអ៊ំមើលដល់បែបបងអ៊ំដឹងថាអូហូទទួលស្គាល់ថារេជនីកំមុំល្អចំពោះសុខភាពអត់មានផលប៉ះពាល់ហើយបងញ៉ាំទីបានហើយទីញ៉ាំទៀតស្រុកពេកចាំមកលេងចូលមកញ៉ាំតោះនេះមកលេងចូលមកនេះខាងនេះចូលខាងនេះអឺចាណែអ៊ំចូលមួយសិនតោះចូលមកលេងចូលមកខ្ញុំញ៉ាំរាជនីកុំបងប្អូនមើលអញ្ចឹងបងប្អូនមិនខ័យឯងអើលឿនតោះតើវាសួរបងប្អូននេះរាជនីកុំចាញ៉ាំមកបងសុខភាពល្អបងសម្លាញ់ពាក់កណ្ដាលបានហើយទៀតញ៉ាំទៀតអូខេតិចទៀតបងប្អូនចាខ្ញុំញ៉ាំបងប្អូនមកម្ដងទៀតហេងឯងបងប្អូនចាំបងប្អូនមិនភ័យមិនព្រួយមិនបារម្ភថាអូហូអត់ហ៊ានញ៉ាំទេមិនភ័យមិនព្រួយមិនបារម្ភថាចាំដែរມັນហ៊ានញ៉ាំរាជនីកំងខ្លាចប៉ះពាល់សុខភាពខ្លាចអីអូបងមកមកស្រឡាញ់ណាចាមកស្រឡាញ់បងហូបទៅណាជួយសម្រស់ជួយស្បែកចាជួយរដូវមកទៀងទាត់ជួយឲ្យសាច់ចាំចាជួយជួយឲ្យកំងម្ដងទៀតចាស្អីទេចាំបញ្ជាក់បងណារੂរន់បងតមានប្រម៉ូសិនបងណាបងរੂរន់តមានការបញ្ចុះតម្លៃបងណាមានប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូនចាប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូននៅតែបន្តដដែលណាចាបងបញ្ចុះតម្លៃខែមបញ្ចុះតម្លៃខែមបញ្ចុះតម្លៃខែមចាអញ្ចឹងបងចំណេញចាបងទិញឥឡូវបងចំណេញបានកំងម្ដងទៀតហើយបានស្បាយស្អាតហើយបានដើមទ្រុងតឹងណែនហើយបានការបញ្ចុះតម្លៃហើយបានការខែមទៀតចាចាំការបងចាចាំការបង35ដុល្លារបានពីមុខបងចាបងនេះបង35បងណាបងបានប្រេងបន្លៃអាប់ស្បែកអសលៀបលើសង្វាបាត់សង្វាបងណា
លៀបលើក្បាលពោះសំឡាញ់ក្បាលពោះអប់ស្បែកស្បែកសោកចៃមួយនឹង30ប៉ុន្តែថែមជូនបងអញ្ចឹងបងចំណាយតែ35ដុល្លារបងបានពីមុខណាបងចំណាយលុយ35ដុល្លារបងបានពីមុខចំណាញ់ខ្លាំងណាបងណាវិញអាហើយបង35ដុល្លារបានពីមុខ35ដុល្លារបានពីមុខបងចាបងសំឡាញ់រੂរាន់បងណាបញ្ជាក់ជូនប្រម៉ូសិនអត់មានយូរបងណាចានេះតបងតនេះបងនេះបងឈុត35បងណានេះនេះបងណានេះ35ដុល្លារបានពីមុខណារាជនីកំងមកប្រអប់ចាបានរាជនីកំងមកប្រអប់បានព្រេងបល័យអប់ស្បែកស្អាតជួយបងប្អូនម្ដងណាព្រេងបល័យអប់ស្បែកស្អាតរាជនីកំងមកប្រអប់ចាហ្នឹង35ដុល្លារឥឡូវបងមើលឈុត65ឈុត65បងនេះបងណា65ដុល្លារ65ដុល្លារចាតម្លៃពេញ90ញ៉ាំបានចាញ៉ាំបានមួយខែទៅ2ខែ65ដុល្លារមកតម្លៃពេញ90ណាចូល25សល់6នៅសល់65នៅសល់65ទេថែមព្រៃប្រឡេគឺមកពីដបទៀតនេះព្រៃប្រឡេថែមជូនមកពីដបបងណាចាព្រៃប្រឡេអប់ស្បែកឲ្យស្អាតចាព្រៃប្រឡេអប់ស្បែកឲ្យលយឲ្យលយព្រៃប្រឡេសមកខ្លាញ់ក្បាលពោះព្រៃប្រឡេបំបត្តិសង្វាព្រៃប្រឡេអប់ស្បែកឲ្យភ្លឺណាថែមជូនមកពីដបអញ្ចឹងឈុត65ដុល្លារបាន4មុខបងណា65ដុល្លារបានរាជនីកំងពីប្រអប់បាយបាយបាយ65ដុល្លារបានរាជនីកំងពីប្រអប់បានប្រេងបល័យ2ដបមកណាចាអានេះគឺប្រម៉ូសិនអញ្ចឹងអត់មានប្រម៉ូសិនណាចាខាងក៏មិនចំណេញនេះប្រម៉ូសិនហ្នឹងឯងបងចាបានចុះតម្លៃបានហែមវាចំណេញអញ្ចឹងណាអូវាចំណេញទាំងពីរបងបានបញ្ចុះតម្លៃបានហែមចាអញ្ចឹងបងប្អូនចង់ចំណេញបងប្រម៉ូសិនខ្លះបានតែចុះតម្លៃទេតែប្រម៉ូសិននេះគឺបានទាំងការបញ្ចុះតម្លៃបានទាំងការថែមបានបាសេតណាបងប្អូនណាចាបងទិញឲ្យហើយទៅចង់កម្មងម្ដងទៀតមិនភ័យមិនព្រួយចង់បាត់ធ្លាក់សចំណេញបានកម្មងម្ដងទៀតហើយបាត់ធ្លាក់សរមាស់រ៉ាំរៃណាធ្លាក់សរមាស់រ៉ាំរៃក៏បាត់និយាយចាំទៅបានទាំងអស់ហ្មងទិញទេបងចាំខ្ញុំញ៉ាំបងប្អូនមើលចឹងអ្នកលក់ញ៉ាំបងប្អូនមើលចានិយាយអ្នកលក់ញ៉ាំបងប្អូនមើលចាមិនភ័យទេបងមកប្រអប់មាន15កញ្ចប់សម្រាប់ចិត្តចាមួយប្រអប់មាន15កញ្ចប់ញ៉ាំបានកន្លះខែតែមួយខែ35ដុល្លារបានពីមុខណាបានរាជនីកំងមកប្រអប់ភេងប្រឡេមួយដប65ដុល្លារ65ដុល្លារបានរាជនីកំងពីរប្រអប់ភេងប្រឡេ2ដប់បាន4មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខណា130ដុល្លារ8មុខបងចំណាយតែ65ហ្នឹងកំងម្ដងទៀតហើយតែភ្ញៀវខ្ញុំមួយថ្ងៃបងណាភ្ញៀវខ្ញុំមួយថ្ងៃហ្នឹងគាត់ញ៉ាំអស់អត់ដល់មកប្រអប់ទេអត់ទាន់អស់35ដុល្លារផងកំងមកអីអត់ថ្លៃទេបងតែមកណាអត់ទាន់អស់អត់ទាន់អស់35ដុល្លារទេកំងបាត់អីហើយហោមកបងមិនបាច់ភ័យមិនបាច់ព្រួយមិនបាច់បារម្ភថាមានផលប៉ះពាល់ចំពោះសុខភាពទេខ្ញុំឆ្លាញ់សុខភាពខ្ញុំណាស់ណាខ្ញុំមានក្រុមហ៊ុនខ្ញុំមានអាជីវកម្មខ្ញុំមានមុខរបររកស៊ីណាខ្ញុំមានគ្រួសារខ្ញុំមានកូនខ្ញុំមានប៉ាម៉ាក់ខ្ញុំមានបុគ្គលិកខ្ញុំមានតំណែងចែកចែកដែលត្រូវចិញ្ចឹមថែរក្សាណាអញ្ចឹងខ្ញុំត្រូវមើលថែរក្សាសុខភាពខ្ញុំបានល្អខ្ញុំឆ្លាញ់ជីវិតខ្ញុំណាស់ណាបើប្រកាសនឹងមិនល្អប៉ះពាល់ចំពោះសុខភាពខ្ញុំអត់ញ៉ាំទេបងណាបើប្រកាសនឹងមិនល្អបំផ្លាញសុខភាពខ្ញុំអត់ញ៉ាំទេបងអញ្ចឹងបងប្អូនមិនភ័យទេបងចាបងប្អូនមិនភ័យទេ
នេះបងប្អូនចាលើឈាមក៏ហូបបានដែរអីហ្នឹងចិត្តអត់មានផលប៉ះពាល់សុខភាពទេចាអញ្ចឹងខ្ញុំស្រឡាញ់សុខភាពបើបងមិនល្អខ្ញុំអត់ញ៉ាំទេតើប្រផាននេះល្អជាមួយសុខភាពញ៉ាំហើយសុខភាពល្អជួយស្បូនបំបត្តិធ្លាក់សបំបត្តិរមាស់ធំក្លិនតាមរៃជួយឲ្យកមុំម្ដងទៀតណាជួយស្បូននឹងមាំមកល្អបើអូបើទ្វីចាតោះខ្ញុំញ៉ាំបងប្អូនមកខ្ញុំញ៉ាំបងប្អូនមើលនេះនេះនេះស្មុកចិត្តអឺបងប្អូននេះខ្ញុំញ៉ាំបងប្អូនមើលអញ្ចឹងបងប្អូនទុកចិត្តហើយបងប្អូនមានទំនុកចិត្តហើយអើយអាយដំណាងចែកចែកមកញ៉ាំបងប្អូនមើលមួយទៀតអញ្ញាហត់ទៅផាត់មកអីចាអញ្ញាអញខ្លួនសម្រស់ជឿអូខេលេបរោទេផាត់មកទៀតផាត់គេឃើញវាផាត់ឡើងធំអក្រក់ណាមួយនេះមើលបបបបម៉ែបងប្អូនមួយហ្នឹងផាត់ឡើងធំអក្រក់ណាមើលអួតទេតែមិនមែនឡើងសាហាវចង់កលទេចាឡើងសាហាវមានកលហើយណាបងប្អូនពាក់កៅអត់មានកលទេអញដឹងហើយមានទៅទៅចៃកូនជ័យមកឌឺឌឺចែហ្មងណាចានេះកូនចានេះនេះខ្មៅជាតិនេះខ្មៅជាតិមិញតំណាងចែចាយទួកោកខ្ញុំទទួលស្គាល់ការប៉ិតថាគាត់ញ៉ាំឡើងដើមព្រឹងខ្លាំងណាស់អូព្រោះខ្ញុំថតហើយខ្ញុំថតពាក់អាវគាត់មើលហើយភៀវខ្ញុំបងប្អូនណាភៀវខ្ញុំម្នាក់ហ្នឹងម្នាក់ពីរនាក់ដែលឡើងដើមព្រឹងច្រើនអបងកន្លងអត់ទេពេលបែកយើងថតអូពីរនាក់ពីរនាក់ដែលគាត់ឲ្យ feedback ថាគាត់ញ៉ាំហើយឡើងដើមទ្រូងចាគាត់ឲ្យ feedback ថាគាត់ញ៉ាំហើយឡើងដើមទ្រូងល្អណាស់ហើយគាត់ម្នាក់បងស្រីនេះគាត់ថាគាត់សុខចិត្តព្រោះឲ្យគាត់រងចាំរបស់ល្អយូរហើយគាត់រងចាំផលិតផលដែលឲ្យគាត់កមុំម្ដងទៀតយូរហើយគាត់រងចាំផលិតផលដែលល្អសុខចំពោះសុខភាពគាត់យូរហើយញ៉ាំហើយសុខភាពល្អហើយឡើងដើមទ្រូងហើយកមុំម្ដងទៀតហើយបាត់ធ្លាក់សទៀតហើយស្បែកស្អាតទៀតកាត់បន្ថយជួមឈាមទៀតបាត់ឈឺឆ្អឹងស្ពតឆ្អឹងណាគាត់ថារងចាំយូរហើយឥឡូវគឺគាត់បានជួបហើយរាជនីកំមុំមកណាកុំមកកូនកំមុំចារាជនីកំមុំបងចារាជនីកំមុំជួយឲ្យស្ត្រីរបស់យើងស្រស់ស្អាតអង្គកាន់វិជ្ជាដែរអង្គភ្លេចរាជនីកំមុំចាំកំមុំម្ដងទៀតបងចាងកំមុំម្ដងទៀតរាជនីកំមុំជួយបានចាងបំបត្តិធ្លាក់សរមាស់ធំក្លិនរាំរៃរាជនីកំមុំជួយបានចាងឲ្យស្បែកស្អាតថ្មីជើងវែកងាយចាស់រាជនីកំមុំជួយបានហេឡូចាប៉ាអើបញ្ចុះតម្លៃបងឥឡូវហ្នឹងគឺបងទិញឥឡូវហ្នឹងមកណាបងទិញឥឡូវហ្នឹងគឺបងបានកោតចុះតម្លៃបងបានការបញ្ចុះតម្លៃបងបានការថែមថែមថែមអីនេះប្រេងបល័យអប់ស្បែកស្អាតប្រេងបល័យនេះបងយកទៅអប់ស្បែកស្បែកបងភ្លឺរលោងស្អាតហើយណាបងប្អូនដែលចូលចិត្តទៅស្ទីមទៅស្ទីមទៅម៉ាស្សាបងកុំភ្លេចយកប្រេងបល័យទៅតាមខ្លួនផងបងអប់ស្បែកបងស្អាតភ្លឺរលោងល្អណាស់ណាបងបងដែលមានសង្វាអ្នកតងូនពោះធំចង់បំបត្តិសង្វាការពារសង្វាប្រេងបល័យពូកែណាស់បងបងដែលមានក្បាលពោះ
ស់ធំធំបងបងអាចរត់ប្រេងបល័យបានមានបងប្អូនជាច្រើនដែលរត់ប្រេងបល័យនៅក្បាលពស់ស្រក់ក្បាលពស់ណាអញ្ចឹងប្រមូលសិនណាពិសេសបានថែមប្រេងបល័យអប់ស្បែកឲ្យស្អាតសម្បកខ្លាំងក្បាលពស់មិនបាត់សង្វាមិនបាត់ស្នាមជួយបងប្អូនមួយដកណាហើយបងបានរាជនីកម្មមួយប្រអប់ដែលមានតម្លៃធូរថ្លៃណាមកប្រអប់45ចោះ10ដុល្លារជូនអសរ35 45ដុល្លារថែមប្រេងបល័យម្ដងអញ្ចឹង35ដុល្លារបងបានពីមុខណា35ដុល្លារបងបានពីមុខអត់ថ្លៃបងឃើញទេធូរថ្លៃណាចាតម្លៃសំរុំហ្មងចង់អង្ហាលយងហាលដាក់នេះវាប៉ើងប៉ើងឡើងមិនចេះហើយចង់ណាយកអង្ហាលដាក់នេះចាអញ្ចឹងបងទិញពេលនេះនៅក្នុង line នេះបងចំណេញខ្លាំងណាបងទិញនៅក្នុង line នេះបងណាបងប្អូនតែមើល line បងប្អូនទិញរាជនីកម្មុំឥឡូវចំណេញណាបានកម្មុំម្ដងទៀតហើយបងអ្នកលក់និយាយថាកម្មុំគឺកម្មុំមិនបាច់ភ័យទេបងណាចាបងសំឡាញ់មិនបាច់ភ័យថាអ្នកលក់កុហកបងប្អូននេះបើអ្នកលក់កុហកអ្នកលក់អាចលក់បាន4ឆ្នាំទេបងបងណាអញ្ចឹងនេះបងនិយាយជូនបងម្ដងទៀតបងមិនភ័យបងមិនបារម្ភបងមិនព្រួយថាអូខ្លាចអ្នកលក់ចេះតែបោកណាខ្លាចអ្នកលក់ចេះតែនិយាយដាក់លេខ1យ៉ាខ្លាចអ្នកលក់ចេះតែនិយាយលក់បោកប្រាស់បោកលុយបងមិនភ័យទេបងក្រុមហ៊ុនសម្រាប់ធម្មជាតិផ្លូវ271បងចាក្រុមហ៊ុនសម្រាប់ធម្មជាតិផ្លូវ271បងចាគួសមមិនមែនទូចណាស់ណាទេល្មមអញ្ចឹងបងខ្ញុំលក់ប្រផោបោកភៀវខ្ញុំអត់បានឈរជើងទេណាបងណាអញ្ចឹងបងកុំបារម្ភបងកុំភ័យបងកុំព្រួយចង់កម្មុំម្ដងទៀតបងចង់កម្មុំម្ដងទៀតនេះជនីកម្មុំជួយបានណាចង់កម្មុំម្ដងទៀតនេះជនីកម្មុំជួយបានបងយកឥឡូវបងចូលក្នុងប្រអប់សារតលេខទូរស័ព្ទណាបងចូលក្នុងប្រអប់សារតលេខពីទូរស័ព្ទបងបានប្រមូលសិន35ដុល្លារបានពីមុខណា35ដុល្លារបានពីមុខ35ដុល្លារបានកម្មុំម្ដងទៀតអត់ថ្លៃបងអូហូធូរថ្លៃបងណា35ដុល្លារបានពីមុខ35ដុល្លារបានកម្មុំម្ដងទៀតចាបើបងចង់ចំណេញខ្លាំងបងទិញឈុត65ណា65បានអីនេះបងបានរាជនីកម្មុំ2ប្រអប់ណាបបថ្លៃមួយនេះនេះបងណានេះនេះអានេះប្រមូលសិននេះរត់ទៅចំណេញនេះបង65ដុល្លារបងពីប្រអប់នេះ90ចុះ25មិនសល់65 65ដុល្លារបងបានរាជនីកម្មុំ2បងបានប្រេងបល័យ2ណាអញ្ចឹង65ដុល្លារបងបាន4មុខណានេះឃើញបងនេះ65ដុល្លារបងបាន4មុខអត់ថ្លៃបងតម្លៃធូរថ្លៃណានេះ65ដុល្លារបងបាននេះ65ដុល្លារបាន4មុខឥឡូវបងមើលប្រម៉ូសិនធំមែនតើណាដៃដៃឥឡូវបងមើលប្រម៉ូសិនធំយកពេញប្លែអស់មិញតាបងមើលប្រម៉ូសិនឈុតធំបានអីចំណេញអីលុយយ៉ាងម៉េចនេះនេះមកពេញប្លែអីនេះបងនេះនេះអូហូលុយបង4ប្រអប់ណាលុយឯបងលុយមកកម្មុំហូបបានបើសិនជាបងញ៉ាំប្រអប់ទី1ឃើញកម្មុំណា4ប្រអប់ហ្នឹងបងហូបបាន4ខែណាបងណា4ប្រអប់បងហូបបាន2ខែទៅ4ខែ4ប្រអប់ហ្នឹងណាប៉ុន្តែបើបងហូប
លះណាបួនប្រអប់បងមហូបបាន3ខែកលះចាបួនប្រអប់បងហូបបានពី2ខែទៅ4ខែណា2ខែទៅ4ខែតម្លៃ180តម្លៃពេញ180ចុះ50ដុល្លារបងណាចុះ50ដុល្លារជូនចុះ50ដុល្លារជូនសល់130អូហូតម្លៃសល់តែ130ដុល្លារបង130ដុល្លារថែមពេញតងថែមប្រេងបន្លៃ4ដកថាបងណាឃើញទេថែមប្រេងបន្លៃជូនបង4ដកឲ្យដាក់កកលើគ្នានេះនំ4អញ្ចឹង130បាន8មុខថាបងណា130ដុល្លារបាន8មុខបង130ដុល្លារបាន8មុខមកសម្លាញ់អូហូចំណេញខ្លាំងបងបងចំណេញខ្លាំងបងណាតម្លៃធូរធូរថ្លៃបងចង់ទិញ35ដុល្លារបាន2មុខបងចង់ទិញ65ដុល្លារបាន4មុខបងចង់ទិញ130ដុល្លារបងបាន8មុខបងស្រឡាញ់ប្រម៉ូសិនណាបងយកប្រម៉ូសិនហ្នឹងណាបងណាបងស្រឡាញ់ប្រម៉ូសិនណាបងយកប្រម៉ូសិនហ្នឹងបងអត់បញ្ហាឲ្យតែបងជឿជាក់តែបងមិនតន់ជឿជាក់តាមដានសិនបងណាបងណាបងប្អូនណាមិនតន់ជឿជាក់តាមដានសិនបងណាតាមដានមើលសិនណាថាមានអ្នកញ៉ាំទៅក្មុំអត់កុំតន់ជឿជាក់ខ្លាំងបងតាមដានសិនណាបងណាចាមើលសិនបងថាមានអ្នកក្មុំម៉ាអ្នកថាមានអ្នកញ៉ាំទៅក្មុំអត់ថាផលិតផលនឹងពូកែមែនអត់កុំថាអ្នកលក់ចេះតែនិយាយណាបងណាចាផលិតផលនោះពូកែមែនចាពួកអីហេតុអីអ្នកលក់ហ៊ាននិយាយអញ្ចឹងហេតុអីអ្នកលក់ហ៊ានអះអាងគឺបងប្អូនថាផលិតផលនោះពូកែរាជនីកំងឃូស៊ីនារីឃូស៊ីនារីពូកែណាបងណាឃូស៊ីនារីពូកែណាបងមានប្រសិទ្ធភាពមែនតើបងញ៉ាំឃើញផលិតផលកំងម្ដងទៀតក្នុងប្រអប់ទី1ឬទី2ណានេះលើកជូនបងប្អូនមើលសិននេះបងញ៉ាំហើយឃើញបងកំងម្ដងទៀតក្នុងប្រអប់ទី1ឬទី2ណាភាកច្រើនហ្មងអានេះខ្ញុំនិយាយភាកច្រើនណាភាកច្រើនឃើញកំងម្ដងទៀតក្នុងឈុតទី1ណាក្នុងឈុតទី1ឬទី2ចា4ចានេះអញ្ចឹងបងញ៉ាំក្នុងប្រអប់ទី1ទី2គឺបងឃើញកំងម្ដងទៀតហើយមិនភ័យទេនេះនិយាយមកឃើញកំងម្ដងទៀតក្នុងឈុតទី1ខ្ញុំ10ថ្ងៃចូលមក10ថ្ងៃមើលបានម្ដងដល់មួយឈុតហ្នឹងនិយាយមកភ្លើស្បាត់ទៀកបាញ់ងាប់ហ្នឹងនិយាយទៅនេះខ្ញុំញ៉ាំអស់នៅក្នុងនិយាយទៅ10កញ្ចក់ខ្ញុំញ៉ាំមួយថ្ងៃទៅដំបូងញ៉ាំតែកន្លះកញ្ចក់ទេតោះមកខ្ញុំប្រាប់ឲ្យញ៉ាំមួយកញ្ចក់វិញតោះមកឥឡូវញ៉ាំមួយថ្ងៃមួយកញ្ចក់វិញហើយនឹងញ៉ាំមកទៀងទៀតបើស្អីខ្ញុំញ៉ាំទៀងមិនដឹងប៉ុណ្ណាអញញ៉ាំទៀងមកហាស្អីបើស្អីខ្ញុំញ៉ាំរាជនីកំមទៀងរាល់ថ្ងៃនេះដឹងថានិយាយទៅមិនថាលក្ខណៈអីគ្រាន់តែថាបងប្អូនដែលបើកដោះកូនចាអញ្ចឹងវាអាចមានបញ្ហាយាធ្លាក់អីប៉ុន្តែវាមិនមែនថាពេលដែលខ្ញុំញ៉ាំទៅវាឡើងវាមិនមែនមូខ្លុំហ្មងទេម្ដងតិចម្ដងទៅវាសំសំនេះវាឡើងតិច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 អញ្ចឹងយើងដឹងខ្លួនឯងឯងអញ្ចឹងខ្ញុំចង់ដឹងច្បាស់ខ្ញុំថយហើយក៏មកម្ដងទៀតប៉ុន្មានថ្ងៃអស់ហើយហ្នឹងដឹងហ្នឹងអាយនិយាយលេងលេងអាហ្នឹងនិយាយទៅដូចគ្នាតែគាត់ថាអានេះវាហៀងយូរជាលើនឹងនិយាយតាមត្រង់យ៉ាម៉ាំងហ្នឹងនិយាយមកខ្លះខែមែនអាចកន្លះខែទៅនិយាយទៅខ្ញុំញ៉ាំម្នីបានចិត្តមួយខែអញ្ចឹងអាចផ្ទុះប៉ុណ្ណឹងអញ្ចឹងមួយខែឃើញកំងម្ដងទៀតដូចគ្នាអូខេមានអ្នកដូចខ្ញុំណាស់អញ្ចឹងខ្ញុំថាមានតែខ្ញុំទេបងប្អូនហ្នឹងមិនអត់តំណាងចែកចាយខ្ញុំអតិថិជនខ្ញុំ3ថ្ងៃ6ថ្ងៃ8ថ្ងៃកំងម្ដងទៀតខ្ញ
លោកឃើញលទ្ធផលកម្មងហ្មងណាហើយខ្ញុំមួយខែលើបានមានមួយទៀតមួយខែនេះខ្ញុំខ្ញុំនិយាយម៉ែបងអូនខ្ញុំចង់ខ្ញុំឡើងនេះហ្មងណាអឺខាងរោងចក្រប្រាប់ថាអាហ្នឹងញ៉ាំតែមួយអាទឹកឃើញហើយគាត់ប្រាប់ថាខាងរោងចក្រញ៉ាំតែមួយអាទឹកឃើញកម្មងម្ដងទៀតហើយខ្ញុំញ៉ាំអត់ឃើញណាអត់ឃើញទេមួយខែមិនឃើញលទ្ធផលយើទៅនោះដូចតាមតោះពីការចាឃើញដើមទ្រូងខ្ញុំបើដាក់កូនវាយាធ្លាក់ហើយណាដើមទ្រូងខ្ញុំវាយាធ្លាក់ចាមួយខែបានឃើញផលបើគាត់10ថ្ងៃទេណាអញ្ចឹងបងប្អូនចង់កុំម្ដងទៀតចង់ដើមទ្រូងតឹងណែនអត់យាធ្លាក់ចង់បំបត្តិធ្លាក់សរបស់រ៉ាំរៃណាធ្លាក់សរបស់រ៉ាំរៃរាជនីកុំជួយបានណាអញ្ចឹងបងតែងទៅប្រាប្រាក់ចង់មិនបាច់ភ័យមិនព្រួយមិនបារម្ភថាអ្នកលក់ប្រលើសឯងមិនភ័យឯងណាអ្នកលក់មិនប្រលើសចា Skyland ស្ដី Skyland ចាមិនបាច់ភ័យថាអ្នកលក់និយាយប្រលើសដើម្បីលក់ដាច់ឯងអ្នកលក់និយាយតាមភាពស្មោះត្រង់ណាមានប៉ុណ្ណានិយាយប៉ុណ្ណឹងណាញ៉ាំហើយកុំម្ដងទៀតពុតមែនអត់ពុតមែនបានខ្ញុំនិយាយញ៉ាំហើយដើមទ្រូងតឹងណែមែនអត់ញ៉ាំហើយតឹងណែបានខ្ញុំហ៊ាននិយាយណាមិនបាច់ភ័យទេបងតោះអញ្ចឹង35ដុល្លារបានពីមុខនៅក្នុង line នេះបងចំណាញ់បងប្អូនណានៅក្នុង line នេះបងចំណាញ់បងទទួលបានការបញ្ចុះតម្លៃពិសេសបងទទួលបានការថែមច្រើន35ដុល្លារបងបានដល់តែ2មុខបងចំណាយតែ35ដុល្លារទេអត់ច្រើនទេណា65ដុល្លារបងបាន4មុខ130ដុល្លារបងបាន8មុខតម្លៃមិនថ្លៃទេបងប្អូនអាចទទួលយកបានណាខ្ញុំមកលក់ថ្លៃបងប្អូនគាត់ញ៉ាំឃើញកម្មម្ដងទៀតក្នុងប្រអប់ទី1នេះប្រអប់ទី1ហ្នឹងណាបងណានេះនេះអស់មកប្រអប់35ដុល្លារណាបងបានកម្មម្ដងទៀតហើយណាអស់មួយប្រអប់35ដុល្លារនេះបងបានកម្មម្ដងទៀតហើយបងអត់ថ្លៃទេបើថាស្បូនបងខ្សោយខ្លាំងណាបងថាអូហូស្បូនខ្ញុំខ្សោយខ្លាំងណាខ្ញុំខ្លាចតែមិនត្រូវនឹងប្រអប់ទី1ចាមិនកំភៃបងពីប្រអប់ពីប្រអប់នេះឃើញទេបងកម្មម្ដងទៀតហើយភាកច្រើនក្នុងប្រអប់ទី1ទី2ភាកច្រើននៅប្រអប់ទី1ទី2គឺឃើញកម្មម្ដងទៀតហើយបងណាបងមិនបាច់ភ័យមិនព្រួយមិនបារម្ភទេចាអញ្ចឹង35ដុល្លារបានពីមុខគឺបងប្អូនចំណេញខ្លាំងវិធីញ៉ាំតោះបងប្អូនសួរថាញ៉ាំមិនទៅមីអូនណាញ៉ាំមិនទៅមីអូនស្រួលណាបងនេះហុចប៉ងមកនេះក្រុមហ៊ុននៅផ្លូវ271បងម៉ាឈីងម៉ាឈីងអូផ្ញើគ្រប់ខែគ្រប់ក្រុងបើមានផ្លូវ271ផ្ទះ222សំណាក់ចិត្តកូនជ័យឲ្យតែផ្ដាច់ដោះញ៉ាំបានសំណាក់ចិត្តតោះនេះនេះបងនេះលើកបងកូនទៅសាយបានតាបងញ៉ាំបានមកសម្លាប់បងណានេះមកប្រអប់នេះមកប្រអប់នេះ15កញ្ចក់បងណាមួយប្រអប់15កញ្ចក់ញ៉ាំបានមួយខែញ៉ាំបានកន្លះខែទៅមួយខែបងណាមកប្រអប់មាន15កញ្ចក់មួយប្រអប់មាន15កញ្ចក់ញ៉ាំបានកន្លះខែទៅមួយខែវិធីញ៉ាំវិធីឆុងនេះហែកលើកមួយកញ្ចក់មកតោះនេះបងនៅពេលដែលបងប្អូនទិញរាជនីកម្មុំទៅគឺបងប្អូនចង់ញ៉ាំឃើញផលលឿនណាស់ដូចខ្ញុំអញ្ចឹងខ្ញុំអត់ញ៉ាំតិចទេអត់បងញ៉ាំ
អាចាខ្ញុំញ៉ាំចង់ឲ្យឃើញផលលឿនអញ្ចឹងខ្ញុំញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេឈប់ឲ្យអ៊ំមើលសិនទៅណាអ៊ំវិញឲ្យថ្មីមូមួយយប់មុនពេលជារៀងរាល់យប់មុនពេលចូលគេគឺមួយថ្ងៃមួយកញ្ចប់ណាមួយថ្ងៃមួយកញ្ចប់អញមកមកឆ្នៃលើអញ្ចឹងយើងឃើញផលលឿនណាអញ្ចឹងមកបងញ៉ាំមួយថ្ងៃមួយកញ្ចប់មកប្រអប់នេះបងញ៉ាំបានតែកន្លះខែណាបងណាមកកញ្ចប់បងញ៉ាំបានតែកន្លះខែនៅពេលដែលបងញ៉ាំហើយឃើញលទ្ធផលកុំម្ដងទៀតហើយបងណាបងញ៉ាំហើយឃើញលទ្ធផលថាកុំម្ដងទៀតហើយអូខេបងថយមកញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយណាមួយថ្ងៃបងញ៉ាំតែកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់បងហូបបានមួយខែជួយញ៉េមួយប្រអប់បងហូបបានមួយខែតម្លៃធូរថ្លៃហើយមកប្រអប់បងហូបបានដល់ទៅមួយខែខ្ញុំអត់មិនបាច់ភ័យមិនបាច់បារម្ភមិនព្រួយបងចានៅតែមានប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូនដដែលនៅតែមានប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូនដដែលណាអញ្ចឹងវិធីឆុងជាមួយទឹកអីជាមួយទឹកសុទ្ធធម្មតាឬក៏ទឹកអ៊ុនអ៊ុនតិចតិចហាមទឹកក្តៅខ្លាំងហាមទឹកត្រជាក់ខ្លាំងណាបងណាហាមឆុងជាមួយតកហាមឆុងជាមួយអុយយ៉ាងកុយម្ដងទៀតបងសម្លាញ់ណារាជនីកំងឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនតិចតិចហាមឆុងជាមួយតកហាមឆុងជាមួយទឹកក្តៅខ្លាំងណាបងណាចាអញ្ចឹងខ្ញុំញ៉ាំជាមួយបងប្អូនមើលសិនណានេះចាខ្ញុំញ៉ាំតិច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 នេះទីដល់ចាប់ឡាយដើម្បីបងប្អូនមើលចាហើយបងប្អូនគ្រប់គ្នាដឹងថារាជនីកំងគឺល្អខ្លាំងរាជនីកំងគឺពូកែរាជនីកំងមានតែចំណុចសុខភាពរាជនីកំងញ៉ាំហើយស្បែកស្អាតរាជនីកំងញ៉ាំហើយកំងម្ដងទៀតរាជនីកំងញ៉ាំហើយបាក់ធ្លាក់សរមាស់រោគធំក្លិនរ៉ាំរ៉ៃណាបងណារាជនីកំងញ៉ាំហើយបាក់ឈឺឆ្អឹងឈឺចង្កេះឈឺចង្កុំស្ពតឆ្អឹងរាជនីកំងញ៉ាំជាប្រចាំថ្ងៃការពារឆ្អឹងកុំឲ្យស្ពតណាបងណាចាអញ្ចឹងបងប្អូនមិនបាច់ភ័យមិនបារម្ភមិនព្រួយទេនិយាយដដែលដដែលទិញទៅបងបើបងចង់កុំម្ដងទៀតបងទិញទៅបងណាវាចំណាញ់ណាវាចំណាញ់បងថាបងទិញរាជនីកំមដើម្បីចង់ឲ្យកំមម្ដងទៀតទេតែមានណាបងទិញទៅបាត់ឈឺឆ្អឹងឈឺចង្កងទៀតណងទិញហើយទិញទៅញ៉ាំទៅមករដូវទៀងទាត់ចាបាត់ធ្លាក់សរមាស់ធំក្លិនណងស្បាយស្អាតមកពីខាងក្នុងទៅហើយស្បាយពីមហាឫទ្ធិបូនណាការពារមហាឫទ្ធិមកស្បូនកាត់បន្ថយជួមឈាមហ្វូលអឺសំណប់ចិត្តឆាតទៅភ័យបើមាសចាហ្វូលអឺឆាតទៅភ័យសំណប់ចិត្តចាអញ្ចឹងទេបងប្អូន35លាក់បានពីមុខ35លាក់បានពីមុខសំខាន់តាក់ចិត្តប្តីណាំនិយាយមកថាម៉េចថាម៉េចចូលវាតែសំខាន់តាក់ចិត្តប្តីទៀតណាំចង់ឲ្យប្តីស្រឡាញ់បងរាជនីកំងជួយបានចង់ឲ្យប្តីស្រឡាញ់ចងចិត្តប្តីបងណាចង់ឲ្យប្តីស្រឡាញ់ចងចិត្តប្តីរាជនីកំងជួយបានហ្វូលអឺក៏ប្រាក់លេខចាចង់ឲ្យប្តីស្រឡាញ់ចងចិត្តប្តីរាជនីកំងជួយបានសំណប់ចិត្តណារាជនីកំងជួយបានសំណប់ចិត្តលឿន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 ចា35ឡាបាន2មុខ35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខបង
តែអីធុញហៃនេះឆ្លែឆ្លាតហ្នឹងមកមកក្រោយអ៊ំចាណៃក្រោយអ៊ំតាគេយកលុយប្រមូលសិនទៅតែមកមកក្រោយអ៊ំទៅអ៊ំតាតាឲ្យលឿនមកក្រោយអ៊ំមកលូឲ្យលឿនលូតាប្រមូលសិនទីកុំមកមកមកទៅឲ្យពូមិញហេមកនេះលើកលើកកូនលើកលើកឡើងលើកអាហ្នឹងឡើងអលឿនតាំងលួតឯងមកចៃឈរកូនលឿនចូលមកលឿនចាណៃចានដែកស្ដាប់អ៊ំលួតោះលួចាណៃលឿននេះអូខេតោះស្រីស្រីនេះយើងចូលមកចង់កុំមកដល់ទីរាជនីកុំពូកែចង់កុំមកដល់ទីរាជនីកុំជួយបានណាចង់ឲ្យដឹងមកទៀងទាត់រាជនីកុំជួយបានចាំមកធ្លាក់សររបស់ធំផ្លែតាមរៃនេះជំនីកំមុំជួយបានបងចាមាច់ភ័យមាច់ព្រួយអឺផលិតផលហ្នឹងហ្នឹងតាណាហ្នឹងតាណាហ្នឹងទៅរកស៊ីងក្រៅវិញអស់បានគេទៅខាងគូកពៅអញ្ចឹងអ្ហ៎ស្វាយទៅផឹកដែរចាហ្នឹងទៅផឹកស្វាយទៅផឹកតាបងរេជំនីកំមុំកៀងខំមិនមែនកៀងគ្រប់ទាំងអស់គ្នាទីណាកៀងនេះអានេះលោកបានអត់លោកអត់បានទេនៅដែរណាអូខេបងសំណាញ់ចង់កំមុំម្ដងទៀតរេជំនីកំមុំជួយបានបងលឿនលឿនបងស្រីស្រីគ្នាយើងចង់ចង់ចិត្តប្តីណាទៀតអាយអើយថៃចាដែកចង់ចង់ចិត្តប្តីចាប្តីស្រឡាញ់កុំឲ្យប្តីទៅរកក្រៅគូសារីវីចាចាចង់កុំឲ្យប្តីទៅរកក្រៅចាទៀតណាចង់ឲ្យប្តីស្រឡាញ់ចង់ចង់ចិត្តប្តីរីករាយកុំជួយបានបងតោះនេះតានតានតានមួយកញ្ចប់បងមួយកញ្ចប់ជារៀងរាល់ថ្ងៃមុនពេលចូលគេមួយដាក់ជារៀងរាល់ពេលតានរាជនីកំមុំកែចាណាអូនណាយកធ្វើទៅយកធ្វើរចាំមួយចាគូចាំណាគាត់ទូសាប់នេះទៀងទៀងតោះនេះមកណានេះមកកញ្ចប់ហ្នឹងបងតាមកញ្ចប់ហ្នឹងមុនពេលចូលគេរយប់ទៅអត់ទៅមកទៀងទាត់ហ៎កំមុំម្ដងទៀតហ៎ចង់ចិត្តប្តីបានម៉េចភ័យមិនប្រមមិនព្រួយថាប្តីរស់ស្រីក្រៅហ៎បងកូនមួយកូនពីរកូនបីបងខ្លាចមកណាបងកូនមួយកូនពីរកូនបីបងខ្លាចកូនមួយកូនពីរកូនបីខ្លាចប្តីរស់ក្រៅហ៎ម៉េចភ័យហ៎បងអូចាំចាំតែវាគេអញ្ចឹងចាំនេះអូមកទៀតហើយចង់ចិត្តប្តីបងល្អណាស់ចាចង់ចិត្តប្តីបងល្អណាស់ណែមួយទៀតបងយារី35ដុល្លារបានពីមុខបង35ដុល្លារបានពីមុខបងតម្លាក់លេខចូលក្នុងប្រអប់សារតម្លាក់លេខពីបងចូលក្នុងប្រអប់សារតម្លាក់លេខយកលេខយករាជនីកំមុំណា35ដុល្លារបានពីមុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខណាបងណា130ដុល្លារ8មុខ35ដុល្លារបានពីមុខចាអរតម្លៃសំរុំបងប្អូនទទួលយកបានបងគិតមើលបងឥឡូវបងទិញ130ណាបងឧទាហរណ៍បងទិញឈុត130បងណា130ដុល្លារមកបាន18មុខបង130ដុល្លារបងមកបាន18មុខអត់ថ្លៃបងអត់ថ្លៃបងបងបានកមុំម្ដងទៀតទៀតណាបងបានប្តីស្រឡាញ់រដូវបងមកទៀងទាត់បងបាត់ធ្លាក់សមិនបាច់ភ័យប្រៃទៅរកស្រីក្រៅបងកូនមួយកូនពីរកបេះបងកាត់កូនធម្មជាតិគឺដឹងស្រាប់ហើយថាយ៉ាងម៉េចណាបងកាត់កូនធម្មជាតិមកដឹងហើយភាវខ្ញុំភិជ្ជរគាត់និយាយចឹង
ណាគាត់ឲ្យ feedback ហីណាគាត់ឲ្យ feedback ថាបងកើតកូន3កូនធម្មជាតិណាពិបាកចិត្តរឿងប្តីមិនសូវពេញចិត្តដល់ពេលគាត់ញ៉ាំរេជនីកុំុំទៅបងហើយ8ថ្ងៃគត់8ថ្ងៃគត់ feedback មកបណ្ដោយណាតា8ថ្ងៃឲ្យ feedback បណ្ដោយអូហូយមើលអូនឲ្យបងញ៉ាំទៅកុំុំម្ដងទៀតមែនណាបងញ៉ាំហើយកុំុំម្ដងទៀតមែនចាចាស្អែកញ៉ាំផង feedback បងប្អូនមើលមិនភ័យបងថាអឺបងមិនភ័យថាខ្ញុំកុហកដើម្បីលក់ដាច់អឺពីណាគេបាក់ខ្ញុំវិញបាត់ឲ្យបាត់ទេចាំបងមិនភ័យបងណាបងមិនភ័យថារាជនីកំមញ៉ាំតើឃើញផលមិនភ័យបងហាមភ័យបងអូហូហាមភ័យហាមភ័យឲ្យភ័យទៀតខ្ញុំហាមភ័យឲ្យភ័យហ្មងព្រោះអីរាជនីកំមបកែបងបងអឺចាំមើលមួយខែពីរខែទៀតខ្ញុំលែងពិបាកផ្សាយព្រោះអីតិចទៀតបានពីបេមកបន្តទៀតនេះមើលខ្ញុំទៅមិនចេញលក់ប្រហែលថ្ងៃទៅអរិជនីកំមថ្ងៃទី1ម៉ោងថ្ងៃដូចជាថ្ងៃ14ហ្នឹងហើយថ្ងៃហ្នឹងឯងម៉ានថ្ងៃហ្នឹងទី20ថ្ងៃម៉ាន11ថ្ងៃតែឃើញថាតាំងពីម្សិលមិញ11ថ្ងៃបងណារិជនីកំមទៅមិនចេញលក់បាន11ថ្ងៃបងតែ feedback មកបាត់ហើយបងភៀវក៏ញ៉ាំតែ6ថ្ងៃឃើញកំមម្ដងទៀតភៀវខ្លះញ៉ាំតែ3ថ្ងៃឃើញកំមម្ដងទៀតហើយភៀវខ្លះវិញញ៉ាំតែ8ថ្ងៃឃើញកំមម្ដងទៀតចាចាបងជឹងម៉ៃអរគុណបងចាអញ្ចឹងតោះចង់ចងចិត្តប្តីចង់ឲ្យប្តីស្រឡាញ់ចង់កំមម្ដងទៀតចុះមួយផកអលីងញ៉ាញ៉ាឲ្យផកមុខឡាយផកអលីងមកដល់ទីបាទឥឡូវខ្ញុំញ៉ាំរាជនីកំមទេមីអូនខ្លាចវាប៉ះពាល់សុខភាពបងខ្ញុំក៏ស្រឡាញ់សុខភាពខ្ញុំដែរបងណាអូមិនមួយទៀតខ្ញុំផ្លេចខ្ញុំណូតថ្ងៃទុកទៀតរដូវនិយាយទៅមិនមកមុនថ្ងៃអូមកថាយើងមកថ្ងៃទី1អូមកថាយើងមកថ្ងៃទី5ប៉ុន្តែរដូវយើងមកមុនថ្ងៃអាចមួយថ្ងៃឬក៏2ថ្ងៃអញ្ចឹងវាធ្វើរដូវយើងទៀងទាត់តែនេះវាល្អរាជនីកំមញ៉ាំទៅរដូវបងប្អូនមកទៀងទាត់ល្អណាស់ហេអ្នកលក់ញ៉ាំបងប្អូនមើលអ្នកលក់ញ៉ាំឲ្យបងប្អូនមើលបងឲ្យបងខ្ញុំញ៉ាំអស់ហើយបងស្រឡាញ់សុខភាពខ្ញុំក៏ស្រឡាញ់សុខភាពដែរបងណាស្រឡាញ់សុខភាពដូចគ្នាអញ្ចឹងបើសិនជាបងចង់កំមុំម្ដងទៀតបើសិនជាបងចង់បាត់ធ្លាក់សររមាស់ធំខ្លាំងដំរៃបើសិនជាបងចង់ឲ្យរដូវមកទៀងទាត់បើសិនជាបងចង់ការពារឆ្អឹងជួយបំបត្តិចង់ឲ្យបាត់ឈឺឆ្អឹងស្ពតឆ្អឹងនេះជួយបងបានបងស្រឡាញ់តោះនេះបងបំលងអត់លេខតោះនេះអូខេអញ្ចឹងមកកញ្ចប់ជារៀងរាល់យប់មុនពេលចូលគេងបងណាមួយកញ្ចប់ជារៀងរាល់យប់មុនពេលចូលគេងបើសិនជាបងចង់ឃើញផលលឿនអញ្ចឹងមួយប្រអប់នេះមាន15កញ្ចប់ប្រសិនជាបងញ៉ាំហើយឃើញកំមុំម្ដងទៀតហើយបងញ៉ាំហើយបងឃើញកំមុំម្ដងទៀតហើយបងញ៉ាំមួយថ្ងៃមុនពេលចូលគេងតែកន្លះកញ្ចប់បានហើយណាបងដាក់កន្លះកញ្ចប់មុនពេលចូលគេងអញ្ចឹងមកប្រអប់បងញ៉ាំបាន1ខែណាបងណាមួយប្រអប់នេះបងញ៉ាំបាន1ខែតម្លៃនេះអត់ថ្លៃបងណាតម្លៃនេះមិនថ្លៃទេបងសម្លាញ់35ដុល្លារបានពីមុខបងភាកច្រើនឃើញលទ្ធផលកំមុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2នេះពីរប្រអប់នេះឃើញកំមុំម្ដងទៀតទេបងនេះបងមេត្តាប្រាក់លេខអូននេះបងណានេះ
នេះនេះនេះបងសំឡាញ់នេះបងណានេះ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 ពីបាត់បាត់ទៅណាពេលបងនឹងឃើញកំមុំម្ដងទៀតហើយបងបងទិញឲ្យហើយណាឈុត35តាន់មានចាវគ្គក្រោយនោះអត់មានឈុត35ទេបងណាបងណាវគ្គក្រោយអត់មានឈុត35ទេបងចាអញ្ចឹងភាកច្រើនបងប្អូនញ៉ាំឃើញផលិតផលកំមុំម្ដងទៀតក្នុងពីបំនេះអស់ពីបំនឹងឃើញកំមុំទេបងណាបងណាអស់ពីបំនេះឃើញកំមុំម្ដងទៀតហើយបងចានេះឃើញទេលុយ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 អស់65មានកំមុំម្ដងទៀតបងណាឥឡូវយើងនិយាយជាហ្មងទៅ4ប្រអប់ហ្នឹងនេះដកឲ្យគេកាត់រួយឲ្យឌីដកចេញឲ្យចាននេះនេះបងប្រហែលប្រអប់ហ្នឹងមកកេះមិនមែនអានេះហ៎ដកចេញមកចាដកចេញកាត់ចេញដកចេញឲ្យចាមកតោះនេះបងបងនេះបង2ប្រអប់នេះ65 2ប្រអប់ហ្នឹងកុំមកម្ដងទៀតណាបងមកហូបបងណាបងទិញឈុត65បងបាន4មុខបងណា65ឡាបងបាន4មុខបងសំឡាញ់នេះអោ65ឡាបងបាន4មុខបងបានរាជនីកំម2បងបានប្រេងបល័យ2ណាបងណាចាចំណាញ់ធូថ្លៃណាបងណាបានកំមម្ដងទៀតហឺនេះឡើងសុំញ៉ាំឲ្យអ្នកផ្សេងធ្វើមកថតនេះឲ្យអ្នកផ្សេងធ្វើម្ដងចាចាប្រាប់ឲ្យដកយួរមានបណ្ណាគាត់គេដកអញ្ចឹងណែជួយម្ដងនេះទៅបងចាប្រាប់ដកយួរមានបណ្ណាគេដកអញ្ចឹងនេះអូខេបាទអូខេបងតោះអញ្ចឹងរបៀបឆុងញ៉ាំរាជនីកំមុំខ្ញុំនិយាយឲ្យមកកញ្ចក់មុនពេលចូលគេមកណាមកទៅទៀតយកទៅរកភេកកំមអឺលឿនណាឲ្យបងវល់ទៅរកភេកកំមបានលឿនមែនតើតែបើបងញ៉ាំហើយឃើញលទ្ធផលកំមម្ដងទៀតហើយសូមបងប្អូនថយនៅសល់កន្លះកញ្ចក់វិញណាហើយដើម្បីខ្ញុំឲ្យបងថយកន្លះកញ្ចក់ដើម្បីសំចាយឯងបងចង់ញ៉ាំមកកញ្ចក់រហូតទៅញ៉ាំទៅដូចខ្ញុំផ្ទាល់បងណាខ្ញុំផ្ទាល់ខ្ញុំញ៉ាំមកកញ្ចក់រហងាយខ្ញុំអត់ចោលខ្ញុំអត់បថយឯងខ្ញុំអត់បថយទេតែបងប្អូនខ្ញុំមិនសំណងពោឲ្យថយកុំឲ្យឆាប់អស់លុយមកទិញទៀតមិនសមចៃបងណាមិនសមចៃកុំឲ្យឆាប់អស់មកទិញទៀតខ្ញុំអត់ចោលបងប្អូនអស់លុយច្រើននេះឲ្យបងប្អូនញ៉ាំឲ្យឃើញផលកំមម្ដងទៀតសិនចាបន្ទាប់មកបងថយគ្រាប់ណាបងថយកញ្ចក់បងថយចំណុះអញ្ចឹងនៅពេលបងទិញរីកទឹកជាមួយទឹកអូនអូនធម្មតាឬក៏ទឹកធម្មតាហាមទឹកកកហាមទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងតែតែបងណាអញ្ចឹង35ឡាបងបាន2មុខបងសួរថាបងញ៉ាំអស់ប្រមាណប្រអប់កុំម្ដងទៀតខ្ញុំណែនាំបងទិញឈុត65ណានេះសម្រាប់ខ្ញុំណែនាំបងទិញឈុតនេះឈុតហ្នឹងគឺកុំមកនេះឈុតនេះឈុតកំមុំណាបងណា65
បួនមុខនេះបងណានេះ65ឡាបងបានបួនមុខនឹងបងសម្លាញ់ណាចាណាទូសម្លាញ់បួនចៃមែនមែនអស់ហើយណាតោះអូខេអូយអ៊ីនធឺណិត slow ពីអញ្ចឹង65ឡាបងបានបួនមុខណាបងបានរាជនីកំមុំ2បងបានព្រេងបល័យ2ណាបងណានេះរាជនីកំមុំ2ព្រេងបល័យ2ដាក់បួនទៅរាជនីកំមុំ2ព្រេងបល័យ2បងចា65ឡាបងត្រាក់លេខទៅមកនេះអូខេអូខេតោះទុកចាក់មួយថ្ងៃអញ្ចឹងសម្រាប់បងប្អូនពុកម៉ែចា៎ដែលមានបញ្ហាហេពុកម៉ែច្រឡំស្័យស្័យគ្នាយើងស្័យស្័យគ្នាយើងបងសម្លាញ់ស្័យស្័យគ្នាយើងដែលចង់កំមុំម្ដងទៀតចាចង់កំមុំម្ដងទៀតចារាជនីកំមុំជួយបានមកឃើញដល់ទីបងចំណាយ35ណាបងនេះខ្ញុំឲ្យខ្ញុំប្រម៉ូសិនទីបងសិនណានេះ35ណាបងមកពីមុខនេះ35ណាបងមកពីមុខណានេះ35ឡាបាន2មុខចា65ឡាបាន4មុខមកជ្រុកចាបងនេះ65ឡាបងបាន4មុខនេះណាមកណានេះ65ឡាបងបាន4មុខ130បាន8មុខចាបងអុយព្រៃនោះជីអូជីនេះកាន់ទៅត្រមំ130ឡាបងនេះកាន់នេះ130ឡាបងបាន8មុខបងណានេះបងនេះបាទមកមកនេះ130ដុល្លារបងបាន8មុខបងសម្លាញ់8មុខចា8មុខបងណា8មុខ130ដុល្លារបងសម្លាញ់ចាអញ្ចឹងបងទិញអាហារបងណាបងទិញរាជនីកំមុំមកហើយបងចំណាញ់ឥឡូវបងមើលប្រម៉ូសិនសម្រាប់សមាគមស៊ីសិនណាបងមកមើលប្រម៉ូសិនសម្រាប់សមាគមស៊ីវិញចាសម្រាប់បងប្អូនដែលឬដងម៉ាត់ឬដងម៉ាត់ដងសាច់ចំមោះដងគីចូលមកឬដងម៉ាត់ដងសាច់ចំមោះដងគីចូលមកបងសម្លាញ់រិចសារាយសមុទ្រគូស៊ីជួយបានច្រឡំរិចនេះកំមុំទៀតសារាយសមុទ្រគូស៊ីជួយបានសម្រាប់បងប្អូនពុកម៉ែចាដាក់ជឺដល់ទៅបងគីបានបងរៀងរដូវចុកពោះពេលមករដូវណាចារៀងរដូវចុកពោះពេលមករដូវសវាងផ្នែកកន្ទុយថ្លែងផ្នែកចាសរាយសមុទ្រគូស៊ីពូកែណោះចាអូហូបងប្អូនដឹងហើយថា feedback ច្រើនប៉ុណ្ណា feedback អ្នកញ៉ាំសរាយសមុទ្រគូស៊ីបាក់ឬដងបាក់ feedback អ្នកញ៉ាំសរាយសមុទ្រគូស៊ីបាក់ដងគី feedback អ្នកញ៉ាំសរាយសមុទ្រគូស៊ីបាក់លើឈាម feedback អ្នកញ៉ាំសរាយសមុទ្រគូស៊ីបាក់បញ្ហាទឹកនោមផ្អែម feedback អ្នកជំងឺអឺកឈឺកាពះជួបវៀនតែញ៉ាំសរាយសមុទ្រគូស៊ីទៅជាមានបងប្អូនជាច្រើនដែលគាត់បានជាពីជំងឺដោយសារសារាយសមុទ្រគូស៊ីតោះឥឡូវខ្ញុំមកម៉ូសិនជូនបងតោះអូខេអញ្ចឹងប្រម៉ូសិនសារាយសមុទ្រគូស៊ីបញ្ចុះតម្លៃនឹងថែមនៅតែតជួយបងប្អូនដដែលនេះកំប៉ុងថ្មីកំប៉ុងថ្មីគឺធំជាងមុនបងណាកំប៉ុងថ្មីធំជាងមុនចាក់ចំណោះច្រើនជាងមុនបញ្ចុះតម្លៃជួយបងប្អូនកំប៉ុងថ្មីធំជាងមុនចំណោះច្រើនជាងមុនបញ្ចុះតម្លៃជួយបងប្អូនណាមកក
ចុះនៅសល់តែ38បងណាចាឥឡូវបងមើលប្រមូលសិននេះសារាយសមគូស៊ី2កំប៉ុង86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូននៅសល់តែ76ដុល្លារទេបងណា2កំប៉ុងតម្លៃនៅសល់តែ76ទេថែមម៉ាសារាយជាបាជួយជូនបងមកប្រអប់ម៉ាសារាយជាបាជួយថែមជូនបងមួយប្រអប់បងសំឡាញ់ណាបងណាតោះឥឡូវបងមើលប្រម៉ូសិនចិត្តខំវិញ4កំប៉ុងបងសំឡាញ់4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារចុះ20ដុល្លារជូននៅសល់152ចុះ152ថែមសាប៊ូអូលីវ remove makeup កម្ចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នង2ដុំ20ដុល្លារជូនបង2ថែមរីជនីស្បែកសខាត់ស្បែកសណាបងប្អូនប្រើអិនងាយសបងប្អូនប្រើរីជនីស្បែកសស្បែកសឲ្យតែអាសាខាត់មកទឹក2ដុំមកទឹក2ដុំមកទឹក2ដុំស្បែកបងសហ្មងថែមជួយបងមកឈុតតម្លៃ25ដុល្លារថែមប្រេងប្រឡៃតែនតែនតែនអូហូប្រេងប្រឡៃដែលល្អខ្លាំងណាប្រេងប្រឡៃដែលអាប់ស្បែកស្អាតបងប្អូនអាប់ស្បែកប្រេងប្រឡៃរាល់យប់ណារាល់យប់រាល់យប់រាល់យប់អាប់ហើយគេទៅបងប្អូនអាប់តែកន្លះខែស្បែកបងស្អាតហើយស្បែកបងឡើងភ្លឺរលោងស្អាតហ្មងបងណាចាបាត់សង្កបាត់បងបាត់ក្បោណាមិញមិញគាំងជាប់អីមកដប30ដុល្លារថែមជួយបងប្អូនម្ដងណាអញ្ចឹងប្រម៉ូសិនសារាយសមគូស៊ីក៏ថែមច្រើនដែរបងថែមច្រើនបញ្ចុះតម្លៃជួយបងប្អូនណាថែមច្រើនបញ្ចុះអញ្ចឹងបងប្អូនពឹកម៉ែដែលមានជំងឺបងបាច់អស់សង្ឃឹមឯងកុំតន់អស់សង្ឃឹមបងឈឺដុំគីមែនដុំគីអ្នកជាច្រើនឯងតែគ្រាន់ថាអ្នកខ្លះជាលឿនអ្នកអាពីទីពីទីអាមិន8កំប៉ុងមកលេខគីហើយមានអ្នកខ្លះ2ទៅ10កំប៉ុងមករលាយគីអត់ទៀងឯងបញ្ជាក់ជាងបងណាអ្នកខ្លះ2កំប៉ុងណរលាយគីហើយអ្នកខ្លះ8កំប៉ុងមករលាយគីហើយបងប្អូនខ្លះ2ដាក់កំប៉ុងមករលាយគីណាបងណាអត់ទៀងឯងបងអត់ទៀងមកមកសំឡាញ់អញ្ចឹងបើបងមានជំងឺគីបងឈឺគីឬក៏មានរីដងបាត់បងហូបសារាយសម្បុកគូស៊ីទៅបាត់ហើយប្រកែណាបងទិញសារាយសម្បុកគូស៊ីបងចំណេញចេះឧទាហរណ៍ថាបងគីតាគីតាគីហោវាមិនមែនបាក់គីទេវាបាត់ទាំងឫសដងបាត់វាបាត់ទាំងសវាំងភ្នែកវាជួយឲ្យស្បែកបងស្អាតវាជួយឲ្យសក់បងដងវែងលឿននិយាយចំវាជួយសក់គ្រប់វាជួយបានទាំងអស់ហ្មងណាវាជួយបានគ្រប់មុខតែម្ដងចំណេញខ្លាំងចំណេញអញ្ចឹងស្រ័យសម្បកគូស៊ីអត់មានច្រើនមុខទេមានតែមួយគត់បងប្អូនមើលកំប៉ុងឲ្យច្បាស់ចាបងណាបងមើលកំប៉ុងឲ្យច្បាស់កុំឲ្យបងមួយខុសលេខបញ្ជីការគឺមានតែក្រោយស្រាប់ហ្នឹងបងណាលេខបញ្ជីការមានក្រោយស្រាប់ហើយបងហើយបងមើលឲ្យច្បាស់បងណាទៀតនេះគឺឲ្យបងមើលឲ្យច្បាស់កុំឲ្យអត់មានអាហ្នឹងគឺខុសហើយក្រហមវងខមណាគឺដាក់អក្សរ U N N E W ហ្នឹងណាមកណានេះបងមើលឲ្យច្បាស់ណានេះនេះក្រហមនេះជាដូចផ្កាយក្រហមអញ្ចឹងណានេះបងមើលច្បាស់កុំឲ្យបងទិញចំខ្លាំងខ្លាយដូចផ្កាយក្រហមអញ្ចឹងដាក់អក្សរ U ចាអាហ្នឹងគឺគូស៊ីពិតប្រកបរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិកុំឲ្យបងទិញខុសណា
សម្បត្តិរបស់ទេនីរបស់សម្បត្តិធម្មជាតិដល់ពេលបងហូបទៅអត់ជាបងទេមរោរឿងអូនសុនដាលឡាលិនស្នប់ចិត្តឡាលិនស្នប់ចិត្តឆាបទៅពេលស្នប់ចិត្តចាអញ្ចឹងបងមើលរិចបងមើលសារ៉ាសមខូស៊ីរុករាយច្បាស់បងណាកុំឲ្យបងទិញខោបងសម្លាញ់ចិត្តអូនចាចានេះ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 ឬដងបាតបកាយបងឬដងបាតអូហូឬដងបាតដងសាច់ចមោដងគីឈឺក្បាលលហិតលហៃអត់កម្លាំងឧស្សាហ៍កុកចោលរៀងរដូវចុកពោះពេលមករដូវរោគស្ត្រីទាស់រីងរៃសារ៉ាសមខូស៊ីពូបងកែបងណាបងតែមិនមែនលក់បាន4ឆ្នាំជួបបងប្អូននៅក្នុងប្រទេសកម្ពុជាទេมันអាចឈរជើងលក់បានយូរឆ្នាំហើយបងណាអញ្ចឹងបើនិយាយពីគុណភាពវិញអូហូអត់តោះហើយចាអ្នកលក់មិនសើបកាយអួតម៉ានទេតួភៀវអួតជំនួសណាទុកឲ្យភៀវអួតជំនួសឲ្យបងសំឡាញ់ចាចាបងឈឺបងតេងគូស៊ីអាហារបងណាបងតេងសារ៉ាយសម្បគូស៊ីទៅប្រើទៅបងវាជួយឲ្យស្បែកបងស្អាតមកខាងក្នុងទៀតមានអ្នកញ៉ាំបាត់ជួមឈាមទៀតហ៎ចាមានអ្នកញ៉ាំបាត់ជួមឈាមទៀតហ៎ហើយបាក់លើនេះអញ្ចឹងបងមានជួមឈាមសម្រាប់បងបងឲ្យជួមឈាមបងប្រើពីនេះហ៎ក៏បានបិទម៉ាស់សារាយទៀតលឿនណាជួមឈាមបើបងជួមឈាមបងហូបសារាយផងបងលាបលេមេជីកផងមកបិទម៉ាស់សារាយផងអាហ្នឹងវាបាត់ជួមឈាមជួយជួមឈាមបានណាអ្នកខ្លះអស់មួយឈុតនឹងបាត់ជួមឈាមអ្នកខ្លះអស់3ឈុតអ្នកខ្លះអស់6ឈុតអត់ទៀងទេអ្នកជួមឈាមតែបងបើបងជួមឈាមបងអាចលេបគូស៊ីលាបលេមេជីកហើយបិទម៉ាស់សារាយបានវាកាត់បន្ថយជួមឈាមបានបងសម្លាញ់ណាជួមឈាមជួយបានចាអញ្ចឹងលេមេជីកនេះបងចង់ចំណៃបងទិញទុកឲ្យហើយទៅតិចទៀតមែនលេមានខ្លងធំហ្មងបងណាលេមេជីកតិចទៀតហ្នឹងលេមានខ្លងធំហ្មងបងចង់ចំណៃបងទិញឈុត125បងណា125បងបានគ្រប់មុខបងសម្លាញ់ណា100សុំលើកឈុត125ជួយបងប្អូនសិនតោះលើកមកមូនេះចាតាបងតាដាក់មកកន្ត្រក់ជូនហ្មងខ្ញុំប្រមូលសិនដាក់កន្ត្រក់ជូនហ្មងដាក់កន្ត្រក់ជូន125ដុល្លារចាគឺខ្ញុំឲ្យខុសស្មីតិចបងគ្រប់មុខចាដាក់មុខលើបងតា100ងាប់ហើយបងឲ្យបងគ្រប់មុខដាក់មុខនេះតាវ៉ាវខ្ញុំដាក់កន្ត្រក់អញ្ចឹងជូនបងប្អូនណានេះគ្រប់នេះបងសម្លាញ់ណាគ្រប់មុខនេះគ្រប់មុខនេះតម្លៃតែ125ទេបងណាចាម៉ាស់សារាយខ្ញុំជួយបងមកប្រអប់ប្រអប់ជួយបងលេខអត់ឯសល់ជួយ1ក្រែមអកណៃជួយបង1សរោមសាច់ចាំជួយបងប្អូន1រេជនីស្បៃសោជួយបងប្អូន1ហ្វូមការកាឡាជួយបងប្អូន1ប្រេងបល័យជួយបងប្អូន1លេមេលេការពេលដល់ថ្ងៃលេព្រឹកជួយបងប្អូន1ឯងជួយបងអូហូ10មុខបង10មុខ10មុខនេះតម្លៃលក់ពិសេសជួយបងណាបងណាចា10មុខនេះពិសេសជួយបងប្អូនមែនតើលក់ជួយបងប្អូនតាម125ឯងបង10មុខនោះគឺបងបានឈុតមុខឈុតខ្លួនឈុតសង្វារឈុតស្រកក្បាលពោះបងបានឈុតលេព្រឹកបងបានឈុតលេយប់ណាឈុតលេយប់បងបានឈុតម៉ាស់បងបានឈុតសរោមុខបងបានឈុតសវូបងបានឈុតហ្វូមណាបងបានគ្រប់មុខបងសម្លាញ់
ក្រុមមកបងអត់5ដុល្លារតម្លៃពិសេសដាក់ធម៌មាននេះបងបើគិតទៅមកមកតម្លៃតែ2 10 5កាក់ឯងបងណានេះអានេះក៏2 10 5កាក់អានេះក៏12ដុល្លារ5កាក់អានេះក៏12ដុល្លារ5កាក់អានេះក៏12ដុល្លារ5កាក់អានេះក៏12 12ដុល្លារ5កាក់អានេះក៏2 15 12រៀល5កាក់អានេះក៏2 10រៀល5កាក់2 10រៀល5កាក់ទាំងអស់បងអូចាំមកបងអូ12ដុល្លារ5កាក់ចាគ្រាន់តែបងប្អូនទិញឈុត125ឈុត125គឺមាន10មុខណា125មាន10មុខបងសំណាញ់10មុខ125 10មុខ125លឿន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 បងណាចាខ្ញុំអត់តបបិទប្រម៉ូសិនហ្នឹងឯសាអីឯសាតាវ៉ាន់ខ្មែរអត់ទាន់ចូលបាទចូលមកចូលអាវ៉ាន់ថ្មីចូលគឺខ្ញុំចាប់ឈុត125ហ្នឹងឯងតែរសាតាព្រំដែនបិទអឺព្រំដែនបិទអញ្ចឹងចាម៉ែខ្ញុំបងសមាលីសូម៉ែខ្ញុំធ្លាប់ឈឺក្បាលរាប់ឆ្នាំហើយហូបតែមួយកំប៉ុងបានធូរចានណាស់ចាបងពូបងមកផៃបងបងសម្លាញ់ខ្ញុំអត់ចេះភូតទេបងបើខ្ញុំចេះភូតមិនមែនខ្ញុំឈ្មោះស្រីអូនហើយខ្ញុំនៅឈរលើវិថីនេះបានទេបងសម្លាញ់ចាបងសមានមកបងបងបងអត់បងបងអរគុណបងសម្លាញ់ចិត្តលើគូស៊ីមើលបងគូស៊ីឈឺក្បាលរាប់ឆ្នាំបងណាបងឈឺក្បាលរាប់ឆ្នាំព្រោះអីបាត់មកលើគូស៊ីបងបាត់ហ៎ចា៎ម៉ាចូលតាមទៅ60ណាចា៎អញ្ចឹងបងប្អូនដែលឈឺក្បាលជាប្រចាំប្រើអេនងាយបាត់បងពិសិដ្ឋបងបងពិសិដ្ឋស្អែកខ្ញុំផុសវីដេអូអឺអ្នកលេបស្រ័យសមគូស៊ីតែមិនបាត់បើដាក់បងស៊ីទៅទីបោះឲ្យឡើងវិញណាបងណាសម្រាប់អ្នកទឹកនោមផ្អែមតបាលួយដៃតែគាត់ហូបគូស៊ីដោះសាច់វិញចាអញ្ចឹងបងប្អូនមិនខ្វល់ព្រួយអារម្មណ៍ទេចាទឹកនោមផ្អែមតបាលួយគឺមានអ្នកជាច្រើនទេបងមានអ្នកជាច្រើនបងសំណាញ់តែបងជឿក៏ជឿបងអត់ក៏អត់មិនខ្វល់ទេបងខ្ញុំថ្ងៃណាជួយហូបមិនដាច់ស្តុករហូតនេះខ្ញុំហៅវ៉ាន់លក់គ្មានផងគេស្តុករហូតតំណាងចាយចាយខ្ញុំទឹកភ្នែករហូតរបស់វ៉ាន់លក់មិនខាត់ទៅមកគេថាគឺភូតមិនញ៉ាអញ្ចឹងបងមិនភ័យតែខ្ញុំភូតទេបងបើខ្ញុំភូតខ្ញុំមិនមែនរកមុខរបរតែមួយហ្នឹងឯងបងស្រីចាំណាបើសិនជាអ្នករកស៊ីភូតណាមុខរបរហ្នឹងលក់តាមផ្លែបាត់បាត់ហើយលក់អាហ្នឹងតាមផ្លែលែងលក់ហើយបងចាំចំណាំមើលបងណាចាបងដាក់អាចបងហ្នឹងទៅលក់ផលិតផលផ្សេងឯងអាហ្នឹងឯងបោកបងតែខ្ញុំលក់ឃូស៊ី4ឆ្នាំបងណាខ្ញុំលក់ឃូស៊ី4ឆ្នាំបងសម្លាញ់អញតែខ្ញុំលក់4ឆ្នាំហើយបងបើខ្ញុំចេះភូតខ្ញុំមិនមែនលក់អានឹងបាត4ឆ្នាំទេមែនខ្ញុំបរៀនបងអត់ចេះមើលអញ្ចឹងបងក៏មកនិយាយថាខ្ញុំភូតបងសម្លាញ់ចាបងចាំជិះមើលបងចាំមើលអាអ្នកលក់បោកប្រាក់ពីអាបងចាំដាក់ឆ្នាំមួយឆ្នាំវាបិទដាក់សាប៊ូគូតរត់បាត់ហើយវាទៅលក់រថផ្សេងទៀតហើយចាំចំណាំមើលលក់រថហ្នឹងតែមួយឆ្នាំបិទ
គេលក់អាហ្នឹងកាន់ឆ្នាំមកបានន័យថាប្រផោគេល្អហើយប្រផោគេមានគុណភាពហើយតើមានជឿក្នុងរាងកាយបងជឿក៏ជឿបងអត់ក៏អត់បងតាមបាន3ឆ្នាំទៀតទេបងណាបើបងមិនទាន់ជឿបងតាមបាន3ឆ្នាំទៀតទេបងសំឡាញ់ចាតើបងចង់ណាស់ទៅទីតើអត់មកណាណាថ្មីចូលពេលណាណាខ្ញុំដូរប្រម៉ូសិនឯងណាអញ្ចឹងបងប្អូនចង់ឆ្នាំអូខេបងទិញបានឈុត125ម៉ានកាធោះបងចាប់បងណាដាក់ខ្លួនពីចេះអស់ហើយលក់ទូរស័ព្ទហ្នឹងសិញទូរស័ព្ទថ្មីវេទនាណាអ្នកម៉ាក់ស្រីនេះលើកគូស៊ីឡើងបងស្រីខ្ញុំញ៉ាំអស់មួយកំប៉ុងដុំគីខ្ញុំរលាយចិត្តអស់ហើយពីមុនប៉ុនមេជើងឥឡូវប៉ុនកូនតែអស់ឡើយអូននីរាបងឈីហ្នឹងហើយលក់ដាច់ស្ទុករហូតភីវឡើងចាំងខឹងហើយសំណប់ចិត្តអើយនេះតែញ៉ាំមួយកំប៉ុងទេដុំគីក៏ញ៉ាំពីអត់មកចាប់អត់ស្នាប់ចិត្តអរគុណអរគុណស្នាប់ចិត្តតាំងបងអូនទូសាប់ចាំមើលសិនបើវាខាំងអត់បាត់ឆ្កួតមែនទេជួយហេយឹងវាដើរតាបងប្អូនតាបងតាអើបងអូនអើយណាយ